ាសង្សារនឹងគ្នាគឺជាដំណាក់កាលដ៏ផុយស្រួយក្នុងជីវិតគូទាមទារឲ្យមានការយល់ចិត្តគ្នាបំផុតទើបអាចឈានដល់ដំណាក់កាលខ្លាយជាប្តីប្រពន្ធភាពប្រកាន់មកកោះអាចកើតមានមិនចេះចប់ក្នុងដំណាក់កាលនេះជួនកាលកើតឡើងពីការអន់ចិត្តនៃភាគីណាម្នាក់ខាងក្រោមនេះគឺជាឃ្លាទាំង6ដែលបរោះអន់ចិត្តខ្លាំងបំផុតពេលឮពីសង្សាររបស់ខ្លួនទី1អូនឃើញសង្សារមិត្តភ័ក្តិអូនឡើងកលិបជាមកឯងទៀតពាក្យមួយឃ្លានេះនារីមិនគួរនិយាយទៅកាន់សង្សារឡើយព្រោះនេះជាការប្រៀបធៀបសង្សារខ្លួនជាមួយអ្នកដទៃភាគីបរោះពេលឮមួយប្រយោគនេះហើយគឺចុកឈាមបំផុតហើយគិតថាខ្លួនឯងមិនមានអ្វីដូចគេទី2បងឯងមិនដែលធ្វើអីឲ្យអូនសប្រាយដោយសង្សារគេសោះមួយឃ្លានេះក៏មិនគួរនិយាយដូចគ្នាពេលខ្លះមនុស្សប្រុសមិនពូកែសប្រាយមិនមែនមានន័យថាគេមិនស្រឡាញ់សង្សារខ្លួនឡើយតែគេព្យាយាមបង្ហាញតាមរយៈការយកចិត្តទុកដាក់ព្រួយបារម្ភគ្រប់ពេលវេលាទៅវិញទេទី3រវាងគ្រួសារបងនិងអូនបងឯងរើសមួយណាមនុស្សស្រីមួយចំនួនឧស្សាហ៍និយាយបែបនេះក្នុងគោលបំណងចង់ដឹងថាសង្សារស្រឡាញ់ខ្លួនខ្លាំងទេឬមួយក៏ពេលខ្លះខាងប្រុសចំណាយពេលនៅជាមួយគ្រួសារច្រើនជាងខ្លួនប្រុសអន់ចិត្តខ្លាំងបំផុតពេលឮពាក្យបែបនេះពីមនុស្សជាទីស្រឡាញ់ព្រោះនារីជាទីស្រឡាញ់ហាក់មិនយល់ពីទំហំចិត្តដែលគេមានចំពោះនាងសោះទី4បើស្រឡាញ់ការងាររៀបការជាមួយការងារទៅស្នេហាក៏សំខាន់ចំណាយឯការងារក៏កាន់តែសំខាន់ព្រោះបើគ្មានលុយតើអាចស្វែងរកអនាគតជាមួយមនុស្សជាទីស្រឡាញ់ដោយរបៀបណាដូចនេះមកខាងប្រុសរវល់ខ្លាំងជាមួយការងារមិនសូវមានពេលជួបនារីក៏មិនគួរនិយាយបញ្ឆេះបែបនេះឡើយផ្ទុយមកវិញត្រូវផ្ដល់កម្លាំងចិត្តទៅជារឿងដ៏ប្រសើរបំផុតទី5បងឯងអត់ពូកែរកលុយសោះមួយប្រយោគនេះហាក់បន្ទោសបង្អាប់សង្សារខ្លួនយ៉ាងខ្លាំងថាជាមនុស្សគ្មានសមត្ថភាពមិនអាចរកលុយឲ្យច្រើនទិញសម្ភារៈនិយមដែលខ្លួនត្រូវការមនុស្សប្រុសនឹកទោសចិត្តខ្លួនឯងបន្ទោសខ្លួនឯងហើយពេលខ្លះគេសង្កេតចាក់ចេញពីនារីនោះទៀតផងទី6ចេះតែស្រឡាញ់ទៅបើអស់ជម្រើសហើយពេលខ្លះនារីគិតថាគ្រាន់តែនិយាយលេងជាមួយសង្សារខ្លួនតែមិនដឹងថាបែដងខាងប្រុសកំពុងខ្ទេចខ្ទាំជាបំណែកអស់ហើយមានន័យថាមកពីគេគ្មានជម្រើសទើបគេមកស្រឡាញ់មិនមែនស្រឡាញ់ដោយចេញពីបែដងឡើយអគុណដែលសូយោដែលបានឧបត្ថម្ភឥឡូវនេះអ្នកអាចទស្សនាភាពយន្តរាប់ពាន់រឿងច្រើនរសជាតិនៅលើទូរស័ព្ទដៃរបស់លោកអ្នកដោនឡូតសូយោដើម្បីកំសាន្តអារម្មណ៍ជាមួយនឹងភាពយន្តចម្រុះព្រមទាំងតន្ត្រីដ៏ជក់ចិត្តបើចូលចិត្តកុំភ្លេចចុច Like និង Share ឬចុច Like បន្ទង់ See First ដើម្បីទទួលបានព័ត៌មានថ្មីៗ